បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ស្បែកជើងប៊ូមួយគូនេះជាប្រភេទប៊ូអត់ខ្សែខ្ញុំបង្ហាញលម្អិតបន្តិចសម្រាប់ម៉ូដនេះដោយសារម៉ូដនេះចាក់ស្ដែងទៅបងប្អូនពាក់ពាក់ធ្វើការការិយាល័យក៏បានហើយបងប្អូនពាក់កម្មវិធីក៏បានដែរដោយសាររូបរាងវាប៉ុណ្ណេះគឺយើងពាក់កម្មវិធីដូចស្បែកជើងនៅកម្មវិធីអញ្ចឹងហើយពាក់ធ្វើការគោស្អាតសមរម្យដែរប្រភេទស្បែកនេះគឺជាប្រភេទស្បែកគោទុនទុនស្រួលពាក់វាមានតិចជើងអញ្ចេះបងប្អូនស្រួលសោកជើងហើយបាតនេះបាតនេះគឺប្រភេទដូចកស៊ូកង់ឡានអញ្ចឹងបងប្អូនវាវាទុនយើងប្រើយូរវាអត់បាក់ឬមួយក៏អត់អត់ងើទេហើយអញ្ចឹងយើងដើរលើការ៉ូវាអត់ល្អប្រភេទកស៊ូកង់ឡានដើរទៅអត់ល្អទេហើយវាអត់លឺពុកពុកណាអញ្ចឹងយើងដើរទៅស្រួលជើងមែនតើសម្រាប់ស្បែកជើងនេះប៊ូនេះកែង3សង់ទីម៉ែត្រជាប្រភេទកែងស្តង់ដាប៉ុន្តែបើសិនជាបងប្អូនត្រូវការកម្ពស់បន្ថែមយើងមានប៉ុងនេះថែមជូនបងប្អូនមួយគូប៉ុងនេះយើងមានកម្ពស់1សង់ទីម៉ែត្រកន្លះ2កន្លះហើយនិង3កន្លះជាក់ស្ដែងម៉ូតនេះបើបងប្អូនយកទៅពាក់ធ្វើការបងប្អូនដាក់តែ1កន្លះនេះវាល្មមអញ្ចឹងកាយនេះវា4សង់ទីម៉ែត្រកន្លះប៉ុន្តែបើសិនជាបងប្អូនមានកម្មវិធីចង់ដាក់ខ្ពស់ជាងនឹងអីយើងអាចដាក់2កន្លះទៀតទៅវាឡើង5សង់ទីម៉ែត្រកន្លះឬមួយក៏6សង់ទីម៉ែត្រអាចពាក់បានដោយសារបងប្អូនមើលបើសិនជាយើងដាក់កាយមកត្រឹមនេះអញ្ចឹងគឺវាល្បាក់6សង់ទីម៉ែត្រឬមួយគាត់ថាយើងយកត្រឹម5សង់ទីម៉ែត្រអីគឺវាត្រឹមនេះ5សង់ទីម៉ែត្រអញ្ចឹង5សង់ទីម៉ែត្រនេះបងប្អូនពាក់កម្មវិធីវាវាល្មមមកបើយើងនិយាយទៅកែងស្បែកជើងឬស្អី3សង់ទីម៉ែត្រទៅ6សង់ទីម៉ែត្រទៅទេអញ្ចឹងបើសិនជាយើងដាក់បាន5ទៀតគឺយើងជួយលើកកម្ពស់ដែរអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ស្បែកជើងនេះបងប្អូនអាចបញ្ជាទិញតាមរយៈការចុចពាក្យ chat តាម Telegram នៅក្នុង website នេះដើម្បីភ្ជាប់មក Telegram ខាងខ្ញុំយើងនឹងផ្ញើព័ត៌មានមកជូនបងប្អូនដាក់លេខទូរស័ព្ទក្នុងទីតាំងមកយើងសម្រាប់ទីក្រុងភ្នំពេញយើងដឹកជូនក្នុងថ្ងៃតែមួយនៅតាមបណ្ដាខេត្តយើងផ្ញើតាមក្រុមហ៊ុនដឹកជូនអាចមួយថ្ងៃឬក៏ពីរថ្ងៃអីដល់ហើយមួយវិញទៀតបើសិនជាបងប្អូននៅតាមបណ្ដាខេត្តបងប្អូនមានតម្រូវការបន្ទាន់អត់បានត្រៀមប៊ូត្រូវមានកម្មវិធីអីយើងមានមធ្យោបាយឧទាហរណ៍ដូចថានៅចិត្តផ្ទះបងប្អូនមានឡានតាក់ស៊ីមកភ្នំពេញអីចឹងយើងអាចយកទៅដាក់នៅតាក់ស៊ីដែលចិត្តផ្ទះបងប្អូនហើយមួយវិញទៀតយើងអាចដាក់តាមបញ្ញាតនចិត្តបញ្ញាលះបងប្អូនអាចប្រាប់ពីទីតាំងមកយើងនឹងឆែកមើលថាតើអាចដាក់មួយថ្ងៃតនជូនបងប្អូនអត់ឬក៏យ៉ាងយូរពីរថ្ងៃបញ្ញាដែលលឿនណាណាអញ្ចឹងអឺបើសិនជាបងប្អូនចង់មើលម៉ូដផ្សេងផ្សេងទៀតនៅក្នុង website នេះបងប្អូនមើលរូបភាពនៅខាងក្រោមយើងមានរូបភាពបងប្អូនអាចចុចចូលទៅដើម្បីមើលលម្អិតយើងមានរូបភាពមានវីដេអូហើយនឹងតម្លៃច្បាស់លាស់សម្រាប់បងប្អូនវិជាទិញអរគុណច្រើន។